ីរក្សាគុណតម្លៃនៃជីវិតរក្សាសេចក្តីសុខព្រោះយើងមិនចាំបាច់អាស្រ័យតែបុគ្គលម្នាក់នឹងដែលបោះបង់យើងចោលទេចឹងក៏ណាយើងឲ្យអភ័យទៅឲ្យសេរីភាពទៅនឹងឯងចឹងស្វែងរកគុណធម៌មកដាក់ខ្លួនវិញចឹងនឹងឯងសម្បត្តិដែលកម្រទទួលបាននៅក្នុងវត្តសង្សារនេះគឺពុទ្ធធម៌ប្រសង់ឯងត្រៃសរណគមឯងអវាទរបស់ព្រះអង្គមិនងាយយើងបានឮទេពុទ្ធោធម្មោសង្ឃោនឹងរាប់កោតកាប់ផែនដីចឹងក៏ណាយើងឮតិរិឆានកថាយើងជួបអ្វីអ្វីចេះតែជួបបានទាំងអស់ហ្នឹងហើយក៏ព្រាត់ប្រាស់ទៅបើមិនព្រាត់ពេលហ្នឹងក៏មុខតែព្រាត់ទៅមិនអាចជួបដល់ណាហើយជួបរហូតទេសូមឲ្យបានចក្តីសុខទាំងអស់គ្នាចឹងទៅសត្វតែជាអ្នកមានចក្តីទុកបបោទាំងគ្រប់គ្នាហ្នឹងសូមឲ្យទីបំផុតទៅបានជួបពុទ្ធធម៌ប្រសង់មានបញ្ញាត្រូវត្រង់ចាក់ធ្លុះសច្ចធម៌ចឹងទៅមានកប៣យើងទៅសោកសង្រេងកន្ទក់កន្ទិញអីអ្វីៗវាមុខតែព្រាត់ប្រាសទៅទេអានេះវាគ្រាន់តែថាព្រាត់ប្រាសនៅពេលដែលយើងរស់នៅអីអីចឹងដល់ពេលយើងស្លាប់ក៏ព្រាត់ទៅទាំងអស់ហ្នឹងចឹងគឺសំខាន់កុំឲ្យតែយើងព្រាត់ពីសេចក្តីល្អកុំឲ្យព្រាត់ពីគុណធម៌ដែលជាគុណតម្លៃនៃជីវិតនឹងឯងចឹងវាអាចការព្រាត់ប្រាស់អ្វីអ្វីដតីនឹងជារឿងល្អសម្រាប់ជីវិតយើងផងចឹងពីព្រោះឲ្យយើងលះបង់ការជាប់ជំពាក់នឹងមិនងាយទេអ្វីអ្វីដែលយើងស្រឡាញ់ដែលយើងជាប់ជំពាក់នឹងឲ្យយើងលះបង់ខ្លួនឯងទៅមិនងាយទេដល់ទៅវាមានហេតុដែលត្រូវបាត់បង់ដែលត្រូវបែកបាក់អីចឹងទៅវាជួយដើម្បីថាមិនចេះតែឲ្យយើងស្រឡាញ់ជាប់ជំពាក់នឹងពេកនឹងឯងកុំឲ្យយើងធ្លាក់ទៅដល់ថ្នាក់ខឹងថ្នាក់ស្អប់អីបានត្រឹមតែមិនជាប់ជំពាក់នឹងវាល្អសម្រាប់ជីវិតយើងហើយចឹងបើយើងនៅជាមួយនឹងអ្វីអ្វីនឹងក៏មិនមែនថាជាសោតាបត្តមៈសោតាបត្តផលអីណាយើងនៅឯក៏ល្អមួយគ្នាទៅធ្វើបុណ្យមួយគ្នាទៅណាបែកបាក់អីចឹងព្រាត់រស់ព្រាត់ស្លាប់អីក៏យើងពិចារណាសង្ខារធម៌មិនទៀងការជួបតែមានការព្រាត់ចឹងទៅនឹងឯងចឹងអ្វីដែលសំខាន់គឺការដែលអាចចម្រើនសតិចម្រើនបញ្ញាស្មារតីនេះឯងដែលសំខាន់ដែលយើងមិននិយាយបានមកជួបនឹងអាវាទរបស់ព្រះអង្គចឹងអញ្ចឹងគឺយើងកុំយកឈ្នះយកចាញ់ជាមួយនឹងអ្វីអ្វីខាងក្រៅហ្នឹងបានជាព្រះអង្គទ្រង់សម្ដែងចំពោះព្រាហ្មណ៍នឹងឯងចឹងព្រះអង្គត្រាស់ថាអត្តាហវេចិតាំងសាយោយាចាយ៉ាងឥតរាជានីអត្តតន្តសៈបោសាសៈនិចាំងសញ្ញតៈចារិណោនេវៈទេវោ
អ្នកកានធពោអ្នកមេរោសហព្រមនីចិតังអបចិតังកាយរាតថារូបាសៈជាន្តណោហ្នឹងហើយពីបកិថាចឹងគឺអតាហវេចិតังសាយោប៉ុណ្ណឹងក៏បានអតាហវេចិតังសាយោ8ម៉ាត់ប្រែមកថាឈ្នះខ្លួនឯងប្រសើរជាងចឹងឯងក្រំនៃព្រះអង្គបញ្ជាក់ទៅថាយាចាយ៉ាងឥតរាបច្ចាហ្នឹងពពួកជនដតីក្រៅអំពីហ្នឹងក្រៅពីខ្លួនយើងហ្នឹងហើយការដែលយើងឈ្នះបុគ្គលទាំងអស់ហ្នឹងវាមិនប្រសើរទេហ្នឹងហើយឈ្នះបុគ្គលទាំងអស់ហ្នឹងដតីក្រៅពីខ្លួនយើងហ្នឹងមិនប្រសើរទេហ្នឹងយាចាយ៉ាងឥតរាបច្ចាហ្នឹងទៀតបានអញ្ចឹងបានព្រះអង្គបញ្ជាក់ថាអត្តតន្តសបោសសៈនិច្ចំសញ្ញតចារិណោណាគឺបុគ្គលដែលមានខ្លួនបានវឹកហាត់ហើយអត្តតន្តសៈហ្នឹងអញ្ចឹងហ្នឹងហើយបោសសៈហ្នឹងគឺជាឈ្មោះបុគ្គលហ្នឹងហើយនិច្ចំសញ្ញតចារិណោហ្នឹងមានការសង្រួមប្រព្រឹត្តសង្រួមអស់កាលជានិច្ចអញ្ចឹងទៅតែប៉ុណ្ណឹងដែលបានឈ្នះនៅកិលេសមារក្នុងចិត្តសណ្ដាននឹងទេវតាក៏ដោយគន្ធពក៏ដោយមារក៏ដោយពពួកព្រំក៏ដោយมันអាចមកធ្វើជ័យជំនះរបស់បុគ្គលមានសភាពបែបនេះឲ្យទៅជាការចាល់ចាញ់បរាជ័យអីទៅវិញឡើយចិតังអបចិតังកយិរាតថារូបាសច្ចន្តណោហ្នឹងគឺមិនអាចថាទេវតាមេព្រំអីទាំងអស់ហ្នឹងមកធ្វើនៅជីតាំងនេះជ័យជំនះរបស់តថារូបាសច្ចន្តណោបុគ្គលដែលមានសភាពបែបហ្នឹងបែបអីគឺថាអតតន្តសៈបោសសៈនិច្ចំសញ្ញតចារិណោហ្នឹងមកធ្វើឲ្យបុគ្គលដែលមានជ័យជំនះបែបហ្នឹងហើយទៅជាអបច្ចិតังទៅជាបរាជ័យវិញនោះបានទេហ្នឹងគឺជាជោគជ័យដែលមិនត្រឡប់ចាញ់វិញព្រះអង្គទ្រង់ប្រកាសចំពោះព្រះបាទបសេនតិកោសលព្រះអង្គទ្រង់ប្រកាសថាអ្នកឈ្នះតែងតែជួបប្រទះនៅពីអ្នកចាញ់រមែងដែលជាទុកណាព្រះអង្គត្រាស់ថាជារាំងវេរាំងបសវតិណាហ្នឹងឯងចឹងទុក្ខังសេតិបរាជីតោឧបសន្តោសុខังសេតិហេថ្វាជាយៈបរាជាយ៉ាងចឹងហ្នឹងឯងចឹងគឺថាជាយ៉ាងវេរាំងបសវតិហ្នឹងអ្នកឈ្នះតែងជួបប្រទះនៅពីជាយ៉ាងនោះអ្នកឈ្នះនោះវេរាំងបសវតិជួបប្រទះនៅពីហើយដល់ទៅចាញ់ទុក្ខังសេតិបរាជីតោនឹងអ្នកដែលចាញ់មែងដែលជាទុកហ្នឹងរឿងការដែលប្រឡងប្រជែងនឹងដោយបែងឈីសងអីជាដើមហ្នឹងគួតប្រជែងប្រណាំងវាសនាអីអីហ្នឹងសារម្ភៈអីអីហ្នឹងជារឿងទុកកង្វល់របស់សត្វលោកចឹង
ពុទ្ធបរិស័ទយើងអប់រំមេត្តាករុណាអញ្ចឹងទៅមិនមានបំណងចង់ឈ្នះអ្នករតីឲ្យអ្នករតីនឹងលំបាកចង្អៀតចង្អល់ទៅរឿងអីរឿងអីទេប៉ុន្តែអានឹងយើងតលអប់រំមេត្តាចិត្តណាតែពេលដែលខឹងសភាពនៃចិត្តខឹងវាកើតឡើងនឹងវាចង់តែស្ដីចង់តែថាចង់តែយកឈ្នះអ្នករតីនឹងណាហ្នឹងឯងទៅសំបីតែខ្លួនយើងក៏វាមានទោសកំហុសអីចឹងមែនឯងហើយក៏ដល់តែពេលមានការថ្នាំងថ្នាក់អអន់ចិត្តចឹងទៅក៏បន្ទុះតបទៅណារោគអ្នកដតីដែលមានទោសកំហុសវៃវៃជាធម្មតានឹងឯងទៅអានឹងវាត្រឹមត្រូវអញ្ចឹងចំពោះទោសកំហុសវាតែងតែមានទាំងអស់ទីគ្នាហ្នឹងប៉ុន្តែវានៅត្រង់ដែលថាយើងកើតទុកហ្នឹងឯងនៅពេលដែលអ្នកដតីនិយាយពីយើងខុសយើងក៏នឹករកកំហុសអ្នកដតីដល់អញ្ចឹងទៅវាត្រូវមានការពោលស្ដីតបតទៅវាត្រូវកើតទុកទាំងអស់គ្នាហ្នឹងឯងទៅវាត្រូវកើតទុកវាអត់មានចំណេញអីទេអត់មានចំណេញអីទេបើយើងក៏ដឹងថាអ្នករតីក៏មានការខ្វះខាតអីអីចឹងដែរហើយខ្លួនយើងក៏វាខ្វះខាតអីចឹងទៅនឹងក៏យើងពិចារណាទៅកំហុសតាមនឹងចឹងទៅដូចជាថាយើងដួលហើយក៏យើងឲ្យតែមានស្មារតីក្រោកឡើងចឹងទៅដើរទៅមុខទៀតទៅនឹងឯងចឹងអរគុណអ្នកដតីដែលជួយរំលឹកដាស់តឿនឲ្យមានស្មារតីដើម្បីបានក្រោកឡើងហ្នឹងក៏ប៉ុន្តែមិនមែនថាអ្នកដតីជាមិត្តជាភ័ក្រអីអីហ្នឹងមិនមានទោសកំហុសមិនមានការខ្វះខាតអីទេមានជាធម្មតាក្រំតែយើងក៏មិនចាំបាច់ប្រតិកម្មរំលឹករំលើកទៅដើម្បីឆ្លោះប្រកែកតោះតែងគ្នាអីទេវាអត់ចំណេញទាំងអស់ទៅគ្នាហ្នឹងទេព្រោះវៀតណាមឲ្យបង្កើតនៅការប៉ុណ្ណឹងប្រជែងដើម្បីរំលឹករំលើកពីកំហុសគ្នាទៅវិញទៅមកនឹងឯងទៀតនោះយើងសិតតែមានទោសកំហុសមានទុកមានទោសជាប់មករៀងរៀងខ្លួនហ្នឹងទៀតនឹងឯងយើងបានដឹងថាវាជាការខ្វះខាតហើយឲ្យទៅខំប្រឹងក្រោកឡើងដើរទៅវាអាចលឿនទៅជាងអ្នកដែលរំលឹកដាស់តឿនយើងនឹងទៅទៀតក៏បានដែរទាំងកណ្ណានឹងឯងទៅមិនមែនថាអ្នកដែលរំលឹកដាស់តឿនប្រាប់យើងនឹងសត្វតែជាបុគ្គលមិនមានទោសកំហុសអីនោះឯណាដូចពុទ្ធអង្គទៅថាព្រះអរហន្តទៅថាអ្នកនៅមានកិលេសផងគ្នានឹងវាអញ្ចឹងនឹងឯងចូលចិត្តរំលឹករំលើកទោសកំហុសការខ្វះខាតរបស់អ្នកដតីចាំគាត់ណាហ្នឹងវាមានអញ្ចឹងដូចតែព្រះអង្គទ្រង់សម្ដែងនៅក្នុងប្រកាសថាធម្មបទនឹងដែរហ្នឹងណាក្នុងមលវៈនោះណាតរប់ទៅចំពោះភិក្ខុណាលោកមានព្រានាមថាឧច្ឈាននេះសញ្ញាថេរៈហ្នឹងឯព្រះអង្គក៏បានប្រកាសសម្ដែងពីរឿងដែលថាឃើញ
នៅទោសកំហុសរបស់អ្នករតីនឹងឯងដោយការលើកឡើងនៅទោសកំហុសនឹងប៉ុន្តែខ្លួនលោកនឹងក៏ជាអ្នកខ្វះខាតទៅនឹងឯងទាំងនឹងឯងមិនមានអ្វីដែលថាល្អទៅនោះទេពីព្រោះការលើកឡើងនៅទោសកំហុសរបស់អ្នករតីនឹងវាទៅដោយអំណាចនៃកិលេសវាមិនមែនដោយមេត្តាករុណាអីណាទេអានឹងក្នុងការដែលចាំតែសម្លឹងចាប់ទោសកំហុសអ្នកដតីនឹងចឹងចឹងទៅចាំហ្នឹងឯងហើយរឿងរ៉ាវក៏ច្រើនទៀតណាព្រះអង្គទ្រង់រំលឹកនៅក្នុងសេចក្តីដែលថាសុទ្ធសង្ឃវជ្ជមញ្ញេសង្ឃអាត្រង់ដែលទោសកំហុសអ្នកដតីនឹងឯងឃើញបានយ៉ាងស្រួលសុទ្ធសង្ឃនឹងឃើញបានដល់ងាយវជ្ជមញ្ញេសង្ឃទេវជ្ជមញ្ញេសង្ឃនឹងគឺវជ្ជៀងហើយនឹងអញ្ញេសង្ឃនឹងទោសអ្នកដតីនឹងសុទ្ធសង្ឃឃើញបានដល់ងាយអត្តណោបណៈទុទ្ធសង្ឃបើទោសខ្លួនឯងវិញនឹងឃើញបានដោយក្រព្រះអង្គទ្រង់ប្រកាសអញ្ចឹងអញ្ញេបេហេសោវជ្ជានិក្នុងការដែលត្រូវឃើញនៅទោសកំហុសរបស់អ្នករតីនឹងរំលឹករំលើកទោសអ្នករតីនឹងដូចបាទកាមទៅអញ្ចឹងដែលព្រះអង្គត្រាស់ថាអោណាបណាតិយថាភុសੰងនឹងឯងទៅអោបណាតិនឹងវាបាទបាទសាចដូចបាទកាមយ៉ាងភុសੰងនឹងប្រែថាកាមបាទសាចដាក់អ្នករតីនឹងចឹងទៅប៉ុន្តែខ្លួនឯងវិញព្រះអង្គសម្ដែងកលាស់គាថាទៀតថាអត្តណោបណៈឆាទេតិកលង្គវៈគឺកលង្គវៈកលោសអវិនឹងវោហ្នឹងទាំងកត្តវាបិទបាំងសត្វថោជាព្រាមទាំងហ្នឹងហើយអត្តណោបណៈឆាទេតិកលង្គវៈកត្តវាសត្វថោដូចជាព្រាមចាប់សត្វអញ្ចឹងយកមេឈើមកដោតជុំត្រុំអញ្ចឹងទៅហើយចាំចាប់សត្វហ្នឹងហើយសត្វហ្នឹងមកទុំលើមេហ្នឹងអត់ដឹងថាមនុស្សឬព្រាបហ្នឹងពួនចំងំនៅហ្នឹងហ្នឹងឯងបិទបាំងនៅអត្តភាពហ្នឹងដោយមេឈើហ្នឹងកលឹងវៈកត្តវាហ្នឹងព្រាបហ្នឹងឯងសត្វថោហ្នឹងជាឈ្មោះនៃព្រាបហ្នឹងអានឹងក្នុងសេចក្តីដែលព្រះអង្គបញ្ជាក់ថាអត្តណោបណៈឆាទេតិនេះគឺបិទបាំងខ្លួនឯងនឹងឯងដូចជានាយព្រាមនឹងបិទបាំងនៅអត្តភាពនឹងឯងដើម្បីចាប់សត្វណានឹងគឺវាជារឿងដែលយើងស្ដាប់ទៅព្រោះព្រះពុទ្ធអង្គទ្រង់សម្ដែងមកហើយក៏ពិចារណាខ្លាំងខ្លែងមើលទៅតាមនឹងចឹងទៅដើម្បីយើងបានយល់ដឹងពីសភាពនៃមន្ទិលទាំងអស់ហ្នឹងជាបរមត្តធัวហ្នឹងឯងទៅនិយាយជាបុគ្គលធិដ្ឋានជាបុគ្គលមែនប៉ុន្តែធัวជាបរមត្តដែលសភាពនៃអកុសលទាំងអស់ហ្នឹងគួរឲ្យធុញទ្រាន់គួរឲ្យនឿយណាយជាមួយគ្នានឹងសេចក្តីល្ងង់នឹងចឹងទៅបានយើងណាមានសេចក្តីស្ងប់ស្ងាត់ចឹងទៅត្រេកអរក្នុងការសិក្សាពុទ្ធវចនៈចឹងទៅអប់រំចិត្តទៅនឿយណាយធុញទ្រាន់នឹងការឆ្លោះប្រកែកតោះតេងតបតអីអីហ្នឹងកុំឲ្យតោសៈវាមកគ្រប់គ្រង
ិត្តវិញ្ញាណគ្រប់គ្រងពាក្យសម្ដីគ្រប់គ្រងគំនិតគឺនាំឲ្យមានការផ្លាំងផ្លាត់ប្រព្រឹត្តទៅដោយរឿងរ៉ាវធំដុំទៅក្នុងជីវិតហ្នឹងត្រូវចេះធ្វើរឿងធំឲ្យមកជាតូចរឿងតូចទៅជាអត់រឿងទៅធុញទ្រាន់នឹងរឿងរ៉ាវឆ្លោះប្រកែកតោះតែងអីហ្នឹងវាមានតាំងពីសម័យណាសម័យណាមកជារឿងអាប់អោនទៅទាំងអស់តែគ្នាទេហើយជាធัวថោកទៀតសំបីតែសัตว์ក៏វាចេះខឹងក្រោតខំសម្លាប់គ្នាអីអីអញ្ចឹងទៅអាខំសម្លាប់បរិភោគហើយវាអាខំឆ្លោះតោះតែងគ្នាហ្នឹងជាមួយនឹងសัตว์ហ្នឹងក៏វាសម្បូរហើយមួយនឹងមនុស្សដែលមិនបានសិក្សារៀនសូត្រមិនបានចេះដឹងពុទ្ធវចនៈអីក៏សម្បូរហើយអញ្ចឹងយើងរង្គៀសហ่าចំពោះធัวថោកហ្នឹងចឹងហើយណងធម្មង្គអ្នកសេវាយៈកុំទៅសែបជាមួយនឹងធัวថោកគឺកិលេសជាតិហ្នឹងត្រូវឃើញទោសនៃសេចក្តីក្រោតដែលកើតឡើងហ្នឹងជំនួសអាការដែលយើងចេះតែឃើញទោសអ្នកដតីយើងមកឃើញទោសអាសេចក្តីក្រោតដែលកើតឡើងហ្នឹងទៅឲ្យបានតន់ពេលវេលាទៅនឹងឯងដែលប្រព្រឹត្តទៅដើម្បីបានឈ្នះនៅកិលេសទាំងអស់ហ្នឹងគឺពុទ្ធបរិស័ទយើងក៏បីយកឈ្នះនៅកិលេសក្នុងចិត្តសន្តានបានវាត្រូវជាជ័យជំនះដែលមិនត្រឡប់ចាញ់វិញជាជោគជ័យបានជាស្ថាពរមិនត្រូវវិលវល់ទៅនៅក្នុងវដ្តសង្សារហ្នឹងអញ្ចឹងបានទាញសេចក្តីនៃពធัวហ្នឹងត្រឡប់មកដល់គេថាខាងដើមដែលផ្ដើមពីប្របាទបសេនតិឯណេះហ្នឹងឯងចឹងដែលយើងមើលព្រះអង្គមិនស្កប់បតីជាមួយគ្នានឹងរឿងកាមគុណអីអីទាំងអស់ហ្នឹងរំលឹកដាស់តឿនយើងណាស់កន្លែងហ្នឹងចឹងយើងកុំគិតថាបានទៅវាឆ្អែតបានទៅហ្នឹងវាសប្បាយចិត្តអីអីចឹងទៅអាហ្នឹងគឺលោភៈវាបោកទេចឹងវាបោកទេថាឲ្យបានប៉ុណ្េះមកគ្រប់គ្រាន់ហើយហ្នឹងឯងបោកសុទ្ធទៅតែមកចឹងហ្នឹងឯងហ្នឹងគឺព្រះអង្គប្រកាសឲ្យលោភៈហ្នឹងវាដូចជាសត្រូវកាន់ដាវនៅក្នុងដៃអញ្ចឹងលួងលោមផ្នែកលួងលោមបោកសុទ្ធទៅហ្មងអញ្ចឹងហ្នឹងឯងមិនឆ្អែតមិនស្កប់មិនស្កល់ទេហើយប្រព្រឹត្តទៅនៅក្នុងហេណังធម្មង្គនឹងទៅទៀតហ្នឹងឯងយើងមិនឆ្អែតហ្នឹងមិនឆ្អែតក្នុងធัวថោកនឹងទៅទៀតអញ្ចឹងវានាំឲ្យមានការប្រព្រឹត្តទៅនៅក្នុងបាបកម្មដោយប្រការផ្សេងផ្សេងហើយក្នុងធัวថោកទាំងអស់ហ្នឹងសម័យណាក៏មានសម័យណាក៏មានដែរប៉ុន្តែពេលនេះមានពធัวមានគុណធัวមានព្រមចរិយធัวមើលទៅអាចដល់ទៅថ្នាក់ចូលកាន់ភ្នួសបុស្សជាបព្វជិតបានទៀតផងហើយយើងហ្នឹងមិនបានចូលកាន់ភ្នួសមានតែខំប្រឹងប្រែងនៅក្នុងភេទជាគរិយាហ្នឹងទៅហ្នឹងឯងចឹងគឺការដែលព្រះដែលមានពភាព្រះអង្គសម្ដែងរឿងសេចក្តីទុក្ខសោករបស់ព្រះរាជាហ្នឹងជាការរំលឹកដាស់តឿនណាស់ហើយបរោះដែលជាស្វាមីហ្នឹងប៊ីទៅនឹងស្លាប់ហ្នឹងឯងតែព្រះរាជាហ្នឹងហៅចូលមកឲ្យនៅក្បែរព្រះអង្គហ្នឹងឲ្យនៅដើម្បីចាប់ទោសកំហុសទេតា
អាចមានទោសនឹងឲ្យគេប្រហារជីវិតអានឹងគឺល្បិចឧបាយវិធីដើម្បីប្លន់យកភិយាគេហ្នឹងឯងហ្នឹងឯងរួចទោសកំហុសដាក់គេហ្នឹងហើយមើលមើលឲ្យគេទៅយកដីពូអរុនផ្កាកោនុតតហ្នឹងឯងហើយឲ្យបានតាន់ពេលវេលាតែកាលណាគេបិទទ្វារព្រះនគរអានឹងមានទោសហ่ะប៉ុណ្ណឹងហើយនឹងឲ្យគេបិទទ្វារនគរមុនពេលកំណត់ទៀតតែបរោះនឹងទៅយកបានមកហ្នឹងហ่ะបានរត់ទៅផ្ទះឲ្យភិយាដាំបាយអីហ្នឹងតាន់ឆ្អិនស្រួលបួលផងបោលភោគមួយម៉ាត់មកកហើយក៏បាចសាចដាក់ក្នុងស្រះទឹកឲ្យទៀនដល់ត្រីឧទ្ទិសបុណ្យកុសលហ្នឹងអ្នកណាក៏បានដែរខ្ញុំត្រេកអរទៅស្ដាច់នេមកត្រេកអរអនុមោទនាហើយក៏បានជួយយកស្អីស្អីហ្នឹងមកឲ្យបរោះហ្នឹងចា៎ហ្នឹងហើយមើលមើលរោគល្បិចកិច្ចកលដើម្បីសម្លាប់គេអីអីអញ្ចឹងតើព្រះអង្គបានអីទៅព្រះអង្គហ្នឹងហ្នឹងហើយវាមានតែវេទនាសោយអារម្មណ៍តែអញ្ចឹងទៅចា៎វាមានព្រះអង្គបានសោយអីវិញ្ញាណដឹងអារម្មណ៍ហ្នឹងវាមានព្រះអង្គបានដឹងអីហ្នឹងហើយមានសតិប្បដ្ឋានបានរលឹកដឹងហើយសិក្សាទៅក្នុងបរមត្ថធម៌ហ្នឹងបើមិនអញ្ចឹងវានៅសម្គាល់ថាភ្នែកយើងឃើញសំឡេងអីមកប៉ះហ្នឹងខ្លួនយើងអ្នកឮអីអីអញ្ចឹងទៅហ្នឹងឯងក្លិនហ្នឹងគឺយើងបានណេតណិតហិតស្រូបអីអញ្ចឹងទៅរសអីអីហ្នឹងយើងបានលិតលក់បរិភោគទៅផតពៈហ្នឹងយើងបានប៉ះផ្អល់ទៅដែលសម្គាល់ប្រសាទរូបនឹងធ្វើជាខ្លួនយើងអ្នកប៉ះជាមួយនឹងអារម្មណ៍ជាវត្ថុកាមគុណនឹងឯងដល់តែមានសតិប្បដ្ឋានវាមានយើងឯណាប៉ះនឹងរូបភ្នែកសោះនឹងវាមានយើងបានប៉ះសម្លេងណាតិចនឹងឯងតែចមោះនឹងប៉ះនឹងក្លិនដាប៉ះនឹងរសកាយប៉ះផលតពៈហើយអ្វីដែលកើតឡើងដឹងអារម្មណ៍នឹងគឺវិថីចិត្តសោះនឹងហើយទេសម្តែងទៅយកមកឲ្យណាអានឹងដែលមានសតិប្បដ្ឋានចឹងអប់រំឲ្យឈ្នះកិលេសកន្លែងហ្នឹងកំណត់ដឹងអាការសោយអារម្មណ៍ហ្នឹងមិនមែនជាខ្លួនយើងឲ្យបានវេទនាឧបាសនាតិប្បដ្ឋានចាប់បាត់កកិលេសហ្នឹងឲ្យជាប់ហ្នឹងឯងចឹងដល់ទៅវាតឹងឡើងតឹងឡើងទៅលៀនដាតស្លាប់ទៅចឹងហ្នឹងយើងសម្ដែងជារឿងកិលេសហ្នឹងចឹងឲ្យទៅកំណត់ដឹងថានាមធัวសោយអារម្មណ៍ចឹងគឺមុខតែហាមខាត់តណ្ហាបានហើយចាំឲ្យតែមានស្មារតីណាមួយកំណត់ដឹងកិច្ចការងារដែលត្រូវអប់រំចិត្តនឹងជាសំខាន់ជាទីបំផុតការងារដែលត្រូវយកឈ្នះកិលេសនឹងតែម្ដងចាំគណាឲ្យសមនឹងការដែលបានសិក្សាពធัวនឹងគឺបដិបត្តិតាមពធัวវាយើងគ្រាន់តែសិក្សារៀនសូត្រចេះដឹងហើយមិនអាចប្រតិបត្តិតាមបាននេះនឹងឯងមិនដឹងជាថាយើងកំសត់អាផកទៅប្រពន្ធណាមើលមើលបានការចេះដឹងប៉ុន្តែការប្រតិបត្តិនឹងគឺសាបសូន្យទៅតែម្ដងណាបានតែទ្រឹស្ដីហៀកែងបដិបត្តិខ្លួនឯងសេរ៉ូនឹងឯងហ្នឹងពាក្យខ្មែរយើងនិយាយចឹងដែរទ្រឹស្ដីទូមានព្រានប្រដៅអ្នកតីអីអីហ្នឹងគឺថាហៀកែងហៀកែងវាអូវាសបើមើលសបោណាហើយនិយាយឲ្យវាជួនមកនឹងពាក្យថាឯងនេះដល់ទៅបប្រតិខ្លួនឯងសូនគឺទៅទេទៅសោះ
ហើយមើលមើលលទ្ធផលក៏ទុកសោកទៅនឹងឯងចឹងប៉ុន្តែប្រពន្ធហ្នឹងប្រមូលសរុបមកកន្លះគាថាខាងក្រោយហ្នឹងដែលព្រះអង្គប្រកាសថាទីខោពេលលានសង្សារោសធម្មំអវិជ្ជាអ្នកតាំងសង្សារវត្តវែងឆ្ងាយនឹងវែងមែនទែនសម្រាប់បុគ្គលដែលល្ងងខ្លៅមិនដឹងនៅព្រះសធម្មអញ្ចឹងបានពុទ្ធបរិស័ទយើងយកចិត្តទុកដាក់ដាប់សិក្សាពធัวហើយចេះតែរំលឹកថាអ្វីអ្វីដែលបាត់បង់ទៅគឺជាសច្ចៈធัวនឹងឯងត្រូវតែកំណត់ដឹងថាវាតែងតែមានការបាត់បង់ទៅអញ្ចឹងដោយមិនចាំបាច់ទៀមទីអ្វីអ្វីដែលបាត់បង់នឹងទៅទេនឹងឯងចាំឲ្យវាកន្លងអញ្ចឹងទៅក្រំតែយើងរស់នៅជាមួយនឹងអ្វីដែលកំពុងមានកំពុងប្រកបក្នុងបច្ចុប្បន្ននឹងឲ្យជាសុខប្រពន្ធនឹងបានណាមច្ឆេជេណូកហេសសេចាំសន្តតិមហាមាតសម្រាប់ព្រះរហត្តត្រង់ដែលថាមិនចាប់ប្រកាន់ខណ្ឌជាបច្ចុប្បន្ននឹងចឹងនឹងឯងវាមានទៅរកអតីតយកមកឲ្យអ្នកណាទៀតព្រោះអតីតហ្នឹងបើវាមិនកន្លងទៅទេនាមរូបហ្នឹងមាននៅជាខ្លួនយើងអីបើវានៅជាខ្លួនយើងទៅថាវាអឡោះអឡៃដែលវាសាបសូន្យទៅបើវាមិនកន្លងទៅមិនអស់ទៅក៏វាអត់មាននៅជាយើងនាមរូបសោះហ្នឹងបច្ចុប្បន្ននឹងមានហើយតើនឹងឯងមិននាមរូបចាំបាច់ទៅអាឡ័យអតីតៈធ្វើអីអតីតៈនឹងយើងធ្លាប់មានធ្លាប់បានហើយតើមិនមែនអស់កិលេសដោយសារអារម្មណ៍ជាអតីតៈនឹងឯណាធ្វើឲ្យលំបាកហួងហែងហើយអឡោះអាឡ័យសោកសៅទៅទៀតនឹងឯងចឹងហើយតទូចតទេទៀមទាចង់បានឲ្យវានៅជារបស់យើងរហូតតែមិនកើតទៅដូច្នេះដំណោះដោះស្រាយដើម្បីមិនអាឡ័យអតីតៈហ្នឹងគឺមកកំណត់ដឹងធัวជាបច្ចុប្បន្នហ្នឹងឯងរូបធัวជាធាតមិនដឹងរស់នៅក៏ដូចជាសាកសពអញ្ចឹងដូចតុបទូក្រេតាំងអញ្ចឹងទៅមានចាំបាច់ត្រូវការអីគេដុតក៏មិនទាំងដឹងផងហើយអាការដែលដឹងអារម្មណ៍ហ្នឹងជានាមធัวអាស្រ័យនឹងវត្ថុរូបហើយអាការដែលដឹងអារម្មណ៍ហ្នឹងដឹងអារម្មណ៍អីក៏បានដែរព្រោះអាការដែលដឹងអារម្មណ៍ហ្នឹងវាបានត្រឹមតែដឹងហើយហើយក៏កន្លងទៅរលត់ទៅដោយអត់ចាំបាច់ទៀមទាអីទេអ្វីអ្វីវាស្មើគ្នាត្រង់ដែលកើតឡើងហើយរលត់ទៅវិញហ្នឹងហើយស្ថិតនៅក្នុងសម្មញ្ញលក្ខណៈហ្នឹងដែលបញ្ញាឃើញច្បាស់មិនមែនជាខ្លួនយើងហើយស្រេចអញ្ចឹងក៏វាអត់មានព្រួយបារម្ភអីក្នុងអនាគតអីអីទៅនឹងទេបានដឹងច្បាស់ថាគ្រប់រឿងទាំងអស់សត្វតែត្រឹមត្រូវ 100% នឹងឯងអត់មានរឿងអីដែលមិនត្រឹមត្រូវសម្រាប់ឲ្យយើងកើតទុក្ខមិនសុខចិត្តទេចឹងអត់មានអ្វីដែលកើតឡើងខុសហេតុខុសបច្ច័យទេអញ្ចឹងយើងរៀនឲ្យសិតក្នុងអ្វីអ្វីដែលកើតឡើងហ្នឹងនឹងឯងឲ្យតែពុទ្ធបរិស័ទចេះឲ្យសិតក្នុងបរមត្តធម៌ដែលកើតឡើងនឹងឯងក្នុងខ្លួនយើងក៏ដោយក្នុងអ្នកដទៃក៏ដោយមិនមែនប្រខិតប្រខំទេណាការអប់រំសតិប្បដ្ឋានវិបស្សនាហ្នឹងគឺថាឲ្យសិតក្នុងអវ័យដែលកើតឡើងហ្នឹងគឺអវ័យដែលប្រកាសផ្លូវភ្នែកហ្នឹងដែលយើងដឹងរឿងអ្នកនេះធ្វើអីអ្នកនោះធ្វើអីហ្នឹងវាទៅតាមរយៈនៃរូបដែលប្រកាសផ្លូវភ្នែក
អញ្ចឹងគឺថាភ្នែកហ្នឹងវាដូចជាផ្ទះរបស់រូបអញ្ចឹងទៅហើយយើងកុំចេះតែឃើញចំពោះរូបដែលយើងពេញចិត្តរៀនវឹកហាត់ឃើញរូបដែលប៉ះនឹងភ្នែកគណាវឹកហាត់អប់រំឲ្យបានចេះឃើញរូបដែលប៉ះនឹងភ្នែកនឹងឯងប្រគល់ភ្នែកនឹងឯងឲ្យជាលោករបស់រូបារម្មណ៍នឹងចឹងទៅចឹងនឹងឯងយើងកុំឮចំពោះតែសំឡេងដែលប៉ះនឹងតិចហើយយើងពេញចិត្តទោះជាសំឡេងបែបម៉េចក៏ដោយយើងត្រូវចេះឮសំឡេងនឹងដល់តែអញ្ចឹងទៅសំឡេងនឹងវាមិនបានមករួនចិត្តយើងឲ្យញាប់ញួរទៅទោះជាសំឡេងបែបម៉េចក៏ដោយវាបានត្រឹមតែមកប៉ះនឹងតិចហ្នឹងវាដូចជាផ្ទះរបស់គេម្ចាស់គេចេញចូលចាត់ចែងរៀបចំអីចឹងនឹងឯងចិត្តដែលបានអប់រំទៅដោយសតិប្បដ្ឋាននេះអត្តតន្តសបោសសៈនេះនិចាំងសញ្ញតៈចារិណោនេះនឹងឯងគឺបានអប់រំទៅដោយសតិប្បដ្ឋានហ្នឹងបកុលរៀបចំគូគេទាំង6នឹងឯងឲ្យជាគូរបស់គេយ៉ាងរៀបរយត្រឹមត្រូវចឹងទៅនឹងឯងអញ្ចឹងការដែលមិនកង្វល់ការដែលមិនរវល់នឹងវាបានប្រកាសឡើងជារសជាតិនៃសេចក្តីសុខស្ងប់នឹងចឹងទៅនឹងការដែលយើងយល់ពីសតិប្បដ្ឋានបរិបត្តិនឹងត្រូវឲ្យយល់ថាកុំឲ្យយើងឃើញចំពោះរូបដែលពេញចិត្តឬសំឡេងដែលពេញចិត្តតែប៉ុណ្ណឹងត្រូវចេះឃើញរូបដែលប៉ះនឹងភ្នែកត្រូវចេះឮសំឡេងដែលប៉ះនឹងជាត្រូវចេះធំក្លិនដែលប៉ះនឹងជាមោះអញ្ចឹងបានបញ្ញាចម្រើនឡើងទាំងនឹងឯងដោយមិនចេះតែផ្កប់កិលេសផ្កប់ចំណង់ទេដោយយល់ដឹងថាអ្វីគឺជាលោកនៃការពិតរបស់អាយតនៈនឹងដល់អញ្ចឹងទៅអាការប្រកាន់ហួងហែងលោកនឹងវាត្រូវធូរស្រាលទៅរសាយអស់ទៅពីព្រោះបញ្ញាចម្រើនឡើងរសាយការខ្វាយខ្វល់ការហួងហែងនឹងរឿងហួងហែងនាំមកនៅទុកនឹងឯងហួងហែងច្រើនទុកច្រើនទាំងសំបីតែហួងហែងរឿងបញ្ញត្តិនឹងចង់ឲ្យចេះចង់ឲ្យចោះនឹងឯងមិនហាមខត់ទេការចាប់ចែងរៀបចំប៉ុន្តែត្រូវប្រយ័ត្នខ្លួនឯងនឹងឯងចឹងព្រោះចិត្តយើងចិត្តគេណាយើងចាប់ចែងហួងហែងរៀបចំទៅវាអត់បានដូចចិត្តទេព្រោះចិត្តអ្នកដទៃផ្សេងគេមិនព្រមគេទំនាស់គេប្រឆាំងដល់អញ្ចឹងទៅយើងនឹងកើតទៅជារឿងថ្នាំងថ្នាក់អអន់ចិត្តកើតទុកទៅនឹងឯងចឹងយើងអាចបន្ធូរបន្ថយបានបន្ធូរបន្ថយទៅនឹងឯងតែការចាប់ចែងហួងហែងច្រើនវាຕົកច្រើនចឹងណែលទ្ធផលនៃការមិនគ្រប់គ្រងហួងហែងហ្នឹងបានសម្រេចនៅចំណុចមួយល្អមែនទែនណាទាំងយើងរកកន្លែងហ្នឹងឲ្យឃើញណាលទ្ធផលនៃការមិនគ្រប់គ្រងហួងហែងហ្នឹងគឺយើងអត់មានអ្វីដែលត្រូវបាត់បង់ទេនឹងឯងបើយើងមិនហួងហែងជារបស់យើងទៅហើយតែយើងមានអីបាត់បង់អាដែលយើងចេះតែបាត់បង់នេះបាត់បង់នោះហ្នឹងមកអំពីហួងហែងជារបស់យើងទេតើ
អាហ្នឹងឯងដែលយើងត្រូវឃើញអានិសង្ឃកន្លែងហ្នឹងផងកុំឲ្យយើងភ័យខ្លាចថាមិនចាប់ចែងមិនហួងហែងទៅយើងមិនមានអំណាចយើងមិនមែនជាម្ចាស់យើងនឹងវាអត់សម្បើមវាអត់ធំវាអត់ខ្លាំងវាអត់ពូកែនឹងកុំចេះតែយើងសម្គាល់អាការចាប់ចែងហួងហែងនឹងថាវាជាភាពសំខាន់អីសម្រាប់ជីវិតយើងទាំងប៉ុណ្ណាគឺដោះស្រាយសេចក្តីទុក្ខមិនរួចទេឲ្យតែចាប់ចែងហួងហែងច្រើនមានរឿងខ្វាយខ្វល់ច្រើនណាស់ណាមួយបញ្ហាលំបាកណាមួយចិត្តអ្នកដតីហើយយើងគិតថាម៉េចហ្នឹងចង់ឲ្យអ្នកដតីហ្នឹងដូចចិត្តយើងគ្រប់រឿងទាំងអស់ហ่าម៉េចបានទៅហើយបើយើងចាំទទួលសេចក្តីសុខអំពីការដែលអ្នកដតីព្រមធ្វើអីនិយាយអីគិតអីសម្រេចអីតាមបំណងយើងមុខតែមិនបានសេចក្តីសុខទទួលគ្នានឹងស្លាប់បើសេចក្តីសុខរបស់យើងវាតេតួងនឹងអ្នកដតីធ្វើអីនិយាយអីត្រូវចិត្តយើងហ្នឹងហើយស្ដាប់ពាក្យហ្នឹងឲ្យបានទេបើសេចក្តីសុខរបស់យើងវាតេតួងនឹងអ្នកដតីធ្វើអីនិយាយអីត្រូវចិត្តយើងយើងមុខតែមិនបានសុខទទួលគ្នានឹងស្លាប់នឹងឯងដូច្នេះយើងត្រូវរៀនរស់នៅឲ្យជាសុខជាមួយគ្នានឹងសតិសម្បជញ្ញៈយល់ដឹងអំពីអ្វីអ្វីនឹងឯងរៀបរយតាមហេតុហើយសំខាន់ណាពាក្យដែលញាតិញោមស្ដាប់ថាចេះឲ្យសិតក្នុងអ្វីដែលកើតឡើងនឹងឯងសម្រាប់តាន់ពេលវេលាណានឹងឯងមិនមែនណាមកបង្ខំបានទេក៏តល់ដែរព្រមដោយខ្លួនឯងដោយសារចិត្តនឹងបានអបរំទៅដោយសតិប្បដ្ឋានវិបស្សនាអាហ្នឹងទាំងបានចេះឲ្យសិតក្នុងអវ័យដែលកើតឡើងដល់ទៅចេះឲ្យសិតគឺមានសេចក្តីសុខក៏មកទៅណាមិនថាអ្នកដតីធ្វើអីនិយាយអីហ្នឹងគឺថាឲ្យសិតក្នុងការកើតហ្នឹងគឺបរមត្តធម៌ណាក៏យើងគ្រាន់តែនិយាយថាអ្នកដតីតែប៉ុណ្្នឹងទេបើដូចយើងប្រកាន់ទៅថាអ្នកដតីហ្នឹងដើរទៅឆ្កើតឆ្កើតមិនរឹងនឹងឯងមើលកើតទៅជាការតោះក្នុងរឿងដែលថាចូលចិត្តក្នុងការចាប់ទោសកំហុសអ្នកដតីហ្នឹងណាដើម្បីតែគេដើរតែគេនោះទេក៏ចាប់ទោសចាប់កំហុសអីអីចឹងទៅនឹងឯងសូម្បីតែរូបរាងមុខមាត់របស់គេអីអីចឹងទៅក៏ចាប់ជាទោសជាកំហុសអីចឹងទៅពាក្យសម្ដីអីអីទាំងអស់ហ្នឹងនឹងឯងហើយអ្នកណាអ្នកទុកអ្នកលំបាកគឺដោយសារចិត្តដែលកើតឡើងក្នុងការចាប់ទោសចាប់កំហុសហ្នឹងវាប្រព្រឹត្តទៅជាទុកក្នុងចិត្តសណ្ដានខ្លួនឯងនឹងឯងបើយើងប្រកបដោយមេត្តាករុណារំលឹកដាស់តឿនអ្នកដតីមានអីអាហ្នឹងវាជាសេចក្តីសុខចឹងទៅតែដែលយើងពោលពាក្យសម្ដីជាធัวណាទោះជាអ្នកដតីធ្វើតាមបានប៉ុណ្ណាមិនបានប៉ុណ្ណាអាហ្នឹងមិនអីទេឲ្យតែយើងបានប្រាប់បានថាអញ្ចឹងទៅនឹងឯងយើងមិនសម្រេចសុខទុក្ខអីទៅតាមអ្នកដតីនឹងនោះទេអ្នកដតីធ្វើតាមមិនតាមអីក៏តាមអ្នកដតីនឹងអញ្ចឹងទៅយើងពិចារណាថាកិច្ចដែលយើងត្រូវធ្វើយើងបានធ្វើហើយនឹងឯងមានសេចក្តីសុខ
ព្រោះយើងបានធ្វើនៅកិច្ចការងារដែលគួរធ្វើតែប៉ុណ្ណឹងទៅរឿងអ្នករតីតាមមិនតាមជារឿងអ្នករតីមិនថាតើតើគេតាមយើងបានយើងបានសុខគេមិនតាមយើងកើតទុកដៅកាហាយទៅនោះទេត្រូវមានស្មារតីគ្រប់គ្រងកិច្ចការងារដែលយើងធ្វើនឹងឯងគឺមានស្មារតីគ្រប់គ្រងត្រង់ហ្នឹងត្រង់ដែលថាកិច្ចដែលយើងត្រូវធ្វើឯនេះទេណាដែលសម្រាប់ឲ្យយើងបានទីក្តីសុខគេធ្វើតាមក៏យើងបានសុខគេមិនធ្វើតាមក៏យើងបានសុខសុខព្រោះកិច្ចដែលយើងបានធ្វើហ្នឹងត្រឹមត្រូវហើយពិចារណាឃើញហើយកុំឲ្យលោកធัวខាងក្រៅមាត់កពាកសម្ដីអ្នកដតីហ្នឹងមកកំណត់សុខទុកឲ្យយើងក៏ណាអាហ្នឹងគឺវាជាមនុស្សស្លឹកឈើរុះតែទៅតាមខ្យល់បក់ពីលិចទៅកើតពីកើតទៅលិចក៏ប៉ុន្តែអ្នកខត្តប្រថាំងវចាំធិមាដូចជាប្រចាំដែលគោចរទៅតាមផ្លូវអ្នកខត្តរិទ្ធគឺថាមុននឹងធ្វើគិតមុននឹងនិយាយគិតមុននឹងគិតក៏គិតហើយត្រូវតែរស់នៅជាសុខជាមួយគ្នានឹងកាយកម្មវិច័យកម្មមโนកម្មដែលយើងបានគិតយ៉ាងត្រឹមត្រូវហើយធ្វើទៅនឹងឯងទៅបើថាវាភ្លៀងផ្លាត់អីនឹងយ៉ាងណាក៏យើងកំណត់ដឹងជាមេរៀននឹងចឹងទៅអានឹងឯងត្រូវដើរទៅក្នុងផ្លូវរបស់សប្បុរសមិននៅលើមាត់អ្នកដតីមកសម្រេចសុខទុក្ខឲ្យយើងទេសេចក្តីល្អដែលយើងធ្វើហើយមិនមែនអ្នកដតីនឹងថាល្អបានល្អទៅណាសភាវៈជាបនសភាវៈជាគុណនឹងឯងស្រេចទៅតែម្ដងចឹងមិនមែនអ្នករតីថាអាក្រក់ក៏អាក្រក់ទៅតាមមាត់អ្នករតីទេនឹងឯងមានតែយើងគិតថាសេចក្តីល្អនេះជាសភាវៈក្រដែលមិនងាយអ្នករតីនឹងបានសម្លឹងឃើញថាជាប្រយោជន៍គួរដល់ការអប់រំចម្រើនអាហ្នឹងឯងបើអ្នករតីតេះដៀលសេចក្តីល្អណាទេមិនមែនឲ្យយើងធ្វើល្អហើយដល់ទៅគេថាមិនល្អកើតទុកទៅតាមពាក្យអ្នកដតីទេត្រូវតែល្អជាមួយនឹងសេចក្តីល្អដែលបានធ្វើហើយនឹងទៅណាក្រំតែយើងបន្ថែមនៅចំណេះដឹងឃើញគុណតម្លៃនៃសេចក្តីល្អនឹងទៅទៀតត្រង់ដែលថាមនុស្សយើងតិចណាស់ដែលបានឃើញសេចក្តីល្អនឹងឯងថាជាសេចក្តីល្អជាគុណធម៌តាមពិតនឹងឯងចឹងទៅជាឃើញសេចក្តីល្អហ្នឹងថាមិនល្អអីអីឥតប្រយោជន៍អីអីអញ្ចឹងទៅអាហ្នឹងច្រើនទាំងហើយឃើញអ្វីដែលឥតប្រយោជន៍អ្វីដែលមិនល្អហ្នឹងថាល្អថាមានប្រយោជន៍ចឹងអញ្ចឹងទៅវិញដល់អញ្ចឹងទៅយើងនឹកឃើញត្រង់ដែលថាឧបនិស្ស័យដែលពុទ្ធបរិស័ទយើងហ្នឹងបានមកសិក្សាក្នុងអាវាទពធហ្នឹងហើយបានចេះដឹងនៅប្រយោជន៍គួរដល់ការអប់រំចម្រើនដូចជាព្រះអាទិត្យរះក្នុងដួងចិត្តអញ្ចឹងចេះដឹងអ្វីដែលជាប្រយោជន៍ក៏បីចម្រើនអ្វីដែលអត់ប្រយោជន៍តាំងចិត្តដើម្បីលះបង់នឹងឯងអានេះឯងព្រះអាទិត្យដែលរះក្នុងជីវិតរបស់យើងដែលជាអរុណសួស្តីសាយ័នអហណាសម័យទៅក៏សាយ័នសួស្តីទៅណាហើយយប់ទៅក៏ផាត់ទេករតសោតនឹងទៅរាត្រីសួស្តីទៅពាក្យថាសួស្តីហ្នឹងគឺបានន័យថាបញ្ញាឃើញនៅប្រយោជន៍ដែលគួរដល់ការអប់រំចម្រើនតែមិនមែនយើងចេះតែរៀបត្រីសួស្តីលួងលក់ទៅនោះទេ
ផតទេករតិសោតរាត្រីមួយដល់ចម្រើននឹងរាត្រីសួស្តីនឹងគឺជារាត្រីនៃវិបស្សនាញាណទេដែលព្រះអង្គសម្ដែងក្នុងផតទេករតិសោតនឹងសួស្តីដោយតែព្រះអង្គទ្រង់ប្រកាសចំពោះសកព្រំទេវបុត្រអញ្ចឹងនាញត្រៈពោឆង្គតបសានាញត្រៈឥន្ទ្រិយសង្វរានាញត្រៈបដិនិស្សគាសោថੰបសាមិបានេណន្តិតថាគតឃើញសួស្តីរបស់សត្វទាំងឡាយចឹងដែលសួស្តីនឹងមិនមានអ្វីក្រៅអំពីពោឆង្គធัวការប្រົບប្តីជាយាមដុតនៅកិលេសមិនមានអ្វីក្រៅពីការសង្រួមឥន្ទ្រីហើយនឹងការលះបង់នឹងទេនឹងឯងចឹងចឹងគឺចំពោះសួស្តីនៃជីវិតពុទ្ធបរិស័ទយើងត្រូវតែចម្រើនក្នុងចិត្តសន្តានរស់នៅមួយថ្ងៃមួយថ្ងៃនឹងគឺត្រូវពឹងកុសលធម៌នឹងដោយខ្លួនឯងយើងកាន់តែមានបទពិសោធន៍មកព្រោះណាយើងក៏មិនអាចពឹងមេឃពឹងដីពឹងអ្នកដតីអីបានទេមើលយើងនៅរស់ឲ្យតឡាំងគាត់ក៏បាត់បង់ជីវិតចោលយើងទៅហើយនឹងឯងមេត្តាបិតាគិតគូរដល់យើងណាស់ឲ្យយើងសិក្សារៀនសូត្រមានមុខរបររស់ទទួលទានអីដល់ទៅអ្នកដតីទៀតអីអញ្ចឹងចឹងមានស្រឡាញ់ហើយស្អប់កប់ហើយតោះអីសពគ្រប់អញ្ចឹងតែយើងត្រូវពឹងអ្នកដតីនឹងយ៉ាងម៉េចទៅសំបីតែព្រះពុទ្ធអង្គក៏ទ្រង់ឲ្យយើងពឹងខ្លួនឯងហើយបើយើងមិនអាចជាទីពឹងឲ្យខ្លួនឯងថាពឹងអ្នកដតីមិនបានហើយមករស់នៅជាមួយខ្លួនឯងរវល់តែវាយដំច្រំធាក់ម៉ាំងល្មោកនឹងឯងរស់រឿងតែជាមួយនឹងខ្លួនឯងហ្នឹងណាមិនឲ្យរស់នៅបានដោយសេចក្តីសុខស្ងប់ហ្នឹងណាពិនិត្យពិចារណាមើលទៅតើខ្លួនយើងហ្នឹងកំសត់ប៉ុណ្ណាមិនអាចពឹងអ្នកដតីបានហើយមិនអាចមកពឹងខ្លួនឯងបានទៀតខ្លួនឯងជាមនុស្សលេះលោះខ្លួនឯងជាមនុស្សស្រវឹងញៀនអបាយមុខកាមគុណតើឲ្យយើងហ្នឹងទៅពឹងណាមើលយើងមិនអាណិតខ្លួនឯងទេឬទៅជ្រក់ទៅកោនទៅពឹងអ្នកដតីសុំមាក់មួយមកព្រោះព្រះអង្គបានសម្រាប់អរហត្តមគ្គអរហត្តផលឲ្យខ្ញុំសុំសោតតាបត្តមគ្គមួយមកនរណាគេឲ្យហ្នឹងឯងសុំជ្រក់កោនសុំទីពឹងពាក់អាស្រ័យពីអ្នកដតីហ្នឹងមិនបានទេអញ្ចឹងមានតែមកពឹងខ្លួនឯងហើយដល់មកពឹងខ្លួនឯងនឹងជាមនុស្សលេះលោះអត់ស្មារតីបាត់បង់សតិសម្បជញ្ញៈទៀតកំសត់ឬមិនកំសត់មើលខ្លួនយើងហ្នឹងដូច្នេះកុំឲ្យយើងនឹងកំសត់ពេកពឹងអ្នកដតីមិនបានហើយក៏សូមឲ្យពឹងខ្លួនឯងបានទៅគឺយើងត្រូវតែជាមនុស្សប្រឹងប្រែងយកចិត្តទុកដាក់ដើម្បីជួយខ្លួនឯងហ្នឹងខ្លួនយើងម្នាក់ហ្នឹងដែលមកជ្រក់កោនជាមួយនឹងយើងយើងត្រូវតែជួយខ្លួនឯងនឹងអញ្ចឹងទៅតែយើងក៏មិនអាចទៅជួយអ្នករតីណៃណៃអីបានទេដូចតែព្រះអង្គត្រាស់ថាអ្នកតាំងមេត្តាបេតាកយិរាអញ្ញេបេអញ្ញេវេតនៈញាតិកានោះហ្នឹងហើយប៉ុន្តែព្រះអង្គប្រកាសសម្ដែងថាសម្មាបណិឯតាំងចិត្តាំងសាយៈសោនាំងតតោករេហ្នឹងឯងគឺ
អ្នកតាំងមេតាបេតាកយិរាអញ្ញេវេបេចញ្ញតកាមេតាបិតាមអាចមកជាទីពឹងឲ្យយើងបានសម្រេចមគ្គផលអីហ្នឹងទេពួកញាតក្តីពួកអ្នកដតីក្តីក៏មិនអាចមកជាទីពឹងឲ្យមគ្គឲ្យផលអីឲ្យបានរួចពីអបាយភូមិឲ្យរួចពីមនុស្សបាបមនុស្សពាលអីទៅបានទេមានតែយើងពឹងខ្លួនឯងហើយមើលយើងត្រូវតែអណិតខ្លួនឯងនឹងឯងដែលមនុស្សរាប់ពាន់លាននេះគាត់ណាយើងហុចដៃឲ្យជួយគេមើលអត់ទាំងឃើញផងចឹងហ្នឹងឯងមិនអាចនឹងជួយដើម្បីនាំយើងឆ្លងទៅកាន់ត្រៃនៃឲ្យផុតពីទុក្ខពីភ័យទេហើយបើយើងមិនប្រឹងប្រែងខ្លួនឯងជួយខ្លួនឯងយ៉ាងម៉េចទៅចឹងព្រះអង្គសម្ដែងថាសម្មាបនិហេតੰចិត្តੰសាយសោនិងតតោករេគឺតាល់តែតម្កល់ចិត្តនេះឯងឲ្យបានប្រពៃអានឹងឯងដែលអាចធ្វើនៅអំពើដល់ប្រសើរនឹងក្នុងការជួយខ្លួនឯងបានអានឹងក្រំតែជាបទបរិយាយមួយដើម្បីឲ្យយើងកុំប្រមាទកុំទន់ខ្សោយអីតទៅទៀតនឹងឯងចឹងទោះជាយើងត្រូវព្រាត់ប្រាសរស់ស្លាប់អីនឹងមិនមកយើងត្រូវគិតថាវាមុខតែព្រាត់ប្រាសគ្នាទៅទេទោះជានៅជុំគ្នាក៏អត់មាននរណាជួយឲ្យយើងបានសម្រេចនៅប្រយោជន៍ដល់ឥដាមនេះក្រៅតែពីការដែលយើងប្រឹងប្រែងទទួលយកព្រះបរមពុទ្ធោវាទនេះមកអប់រំដាស់តឿនទូលមានដែលថាសត្វទេឆានក៏គេបង្វឹកបានទូលមានបានចូលចិត្តយើងជាមនុស្សហើយអ្នកដែលវឹកហាត់អប់រំនឹងឯងឋានៈពុទ្ធបរមគ្រូអញ្ចឹងធ្វើឲ្យយើងមានកម្លាំងចិត្តដែលយើងបានកើតមកតាន់ឱកាសពេលវេលាជាខណៈជាសម័យដ៏ល្អហ្នឹងហ្នឹងឯងអញ្ចឹងអត្តបទធัวណាខ្ញុំកណារៀបរាប់ហោហែមិញម៉ោងមកចឹងក៏ដើម្បីនឹងបានជូនទៅលោកគ្រូតេខបបញ្ញោបណ្ឌិតអឺសៅហ្នឹងឯងគាត់ក៏នៅបានយូរថ្ងៃនឹងឯងប្រមាណជា9ថ្ងៃទៀតត្រឡប់ទៅវិញអញ្ចឹងទៅហើយញាតិញោមបងប្អូនក៏ត្រាប់បានសិក្សារៀនសូត្រទៅតាមរយៈប្រព័ន្ធអីអីអញ្ចឹងទៅនឹងឯងឥឡូវក៏បានណាគោរពរាប់អានទៅបានគាត់រួមសម្ដែងពធัวអញ្ចឹងទៅក៏ណាជាការដែលយើងជួយគ្នាក្នុងនាមជាមិត្តភក្តិអីអីបានអញ្ចឹងបានជាការផ្ដល់កម្លាំងចិត្តអីអីទៅតាមហ្នឹងដើម្បីពុទ្ធបរិស័ទយើងនឹងឯងបានដល់ទីបំផុតអាចជួយខ្លួនឯងបានរៀងរៀងខ្លួនហ្នឹងតាមរយៈនៃព្រះសទ្ធមដែលចម្រើនឡើងនៅក្នុងបហប្រតិក្នុងចិត្តសន្តានហ្នឹងសូមឲ្យពុទ្ធបរិស័ទទាំងអស់មានស្មារតីដើម្បីថែរក្សាខ្លួនគឺការថែរក្សាកុសលធម៌នេះឯងយកជាកិច្ចការងារសំខាន់ជាទីបំផុតនឹងឯងការងារអីការងារអីក៏ក្រំតែដើម្បីរស់នៅក្នុងការអប់រំទូលមានចិត្តតែប៉ុណ្្នឹងទេហើយត្រូវតែឈ្នះគណៈត្រូវតែឈ្នះបាបអកុសលក្នុងចិត្តសន្តាននេះឯងទីបំផុតគឺត្រូវតែរួចផុតចាកទុក្ខទោសនៃវដ្តសង្សារដូចជាព្រះអរិយបុគ្គលដតីទៀតដែរគឺត្រូវតែឈ្នះមិនអាចជាការចោះចាញ់ជារៀងរហូតទៅទេ
នេះគឺជាការបដិញ្ញាចិត្តជាមួយគ្នានឹងកិលេសដែលមាននៅក្នុងជីវិតនឹងឯងកិលេសកើតឡើងឲ្យយើងដឹងថាជាកិលេសទៅតើទាំងហើយវិធីដែលត្រូវយកឈ្នះនឹងគឺយើងបានទទួលឱវាទពីព្រះអង្គមកមានសពមានគ្រប់ដោយតតាំងកបហានថ្នាក់សិលថ្នាក់វិបស្សនាវិខំបណបហានៈថ្នាក់សមថៈរហូតដល់ទៅសមុច្ឆេទតបហានៈអីអីទាំងអស់ហ្នឹងឲ្យតែយើងស្គាល់មុខស្គាល់តួស្គាល់លក្ខណៈរបស់កិលេសហើយអធិដ្ឋានថាត្រូវតែសង្កត់សង្កិននៅបាបអកុសលនឹងឯងមិនអោយវាដោះដាលមិនអោយវាងើបហើយប្រព្រឹត្តទៅនៅក្នុងបាបអកុសលទេនឹងឯងហើយបើយើងមិនជឿជាក់លើខ្លួនឯងមិនទុកចិត្តលើខ្លួនឯងហើយក៏មិនប្រឹងប្រែងដើម្បីជួយខ្លួនឯងនឹងអញ្ចឹងតើយើងនឹងសង្ឃឹមអីទាំងឃឹមអីហើយក្នុងសេចក្តីនឹងថែមមកលំមកមុខទៀតទៅដើម្បីជាបទសិក្សាសូម្បីតែគោកបីឆ្កែឆ្មាសត្វតិរិឆានក៏វាចង់ឲ្យយើងធ្វើសេចក្តីល្អឲ្យវាដែរវាចង់ខ្វេះឆ្អឹងមួនពីមាត់យើងទៅទៀតវាសម្លឹងមុខធ្វើងាវងាវឆ្មាហ្នឹងមកថាឲ្យខ្ញុំមកឲ្យខ្ញុំមកហ្នឹងហើយថាអញ្ចឹងកុំកកេរអស់ពេកទុកសាច់ខ្ញុំផងហ្នឹងហើយអាហ្នឹងគ្រាន់តែចង់បញ្ជាក់ថាឆ្មាហ្នឹងវាចង់ឲ្យយើងធ្វើល្អឲ្យជាមួយឲ្យឆ្មាហ្នឹងហើយក្នុងសេចក្តីនេះចង់បញ្ជាក់ថាជាមួយនឹងខ្លួនយើងតើយើងតំណាញ់អីក្នុងការដែលធ្វើសេចក្តីល្អឲ្យខ្លួនយើងហ្នឹងចង់និយាយបញ្ជាក់កន្លែងហ្នឹងទៀតនឹងឯងអ្នកដតីចង់ឲ្យយើងធ្វើសេចក្តីល្អដោយរឿងផ្សេងផ្សេងអញ្ចឹងយើងមិនមែនបញ្ចូលសេចក្តីល្អទៅឲ្យអ្នកដតីបានទេក៏ប៉ុន្តែសេចក្តីល្អដែលយើងអាចឲ្យខ្លួនឯងបាននេះណាគឺថាដូចជាថាមាសសុតសុតប្រាក់សុតសុតត្បូងសុតសុតទៅតែម្ដងណាបើយើងធ្វើល្អឲ្យអ្នកដតីគឺគ្រាន់តែថាបើគេដួលគ្រាន់តែទៅជួយលើកតែប៉ុណ្ណឹងឬក៏ថាជួយអញ្ចឹមជួយឲ្យបាយឲ្យទឹកអីទៅប៉ុណ្ណឹងមិនសេចក្តីល្អក្នុងចិត្តរបស់យើងចូលទៅក្នុងចិត្តអ្នកដតីឯណាក៏ប៉ុន្តែបើយើងធ្វើសេចក្តីល្អឲ្យខ្លួនឯងវិញគឺសេចក្តីល្អសុតសុតទៅតែម្ងទាំងហើយតែយើងគួខ្ជិលដែរឬទេនឹងឯងទាំងតែយើងគួខ្ជិលឲ្យសេចក្តីល្អខ្លួនឯងដែរឬទេមានដៃធ្វើល្អដោយដៃហ្នឹងគួខ្ជិលទេមានជើងធ្វើល្អដោយជើងហ្នឹងមានចិត្តអប់រំចិត្តហ្នឹងតើយើងគួខ្ជិលទេគួរួញរាទេមើលទាំងនឹងឯងហើយយើងក៏មិនអាចទៅសូមបន់ពីអ្នករតីឲ្យជាបន់សុតសុតចូលមកក្នុងចិត្តរបស់យើងបានឡើយយើងបើចេះតែទទូចទទេទៀមទាឲ្យអ្នករតីនឹងឯងធ្វើសេចក្តីល្អឲ្យយើងហ្នឹងមិនទាំងបានសេចក្តីល្អពីអ្នករតីចូលមកក្នុងចិត្តរបស់យើងផងអត់បានទេណាដែលយើងចង់ឲ្យគេនិយាយល្អធ្វើល្អអីសពគ្រប់ហ្នឹងយើងមិនមែនទៅបានសេចក្តីល្អជាតួមហាកុសលចូលមកក្នុងចិត្តយើងឯណាអត់ទេគ្រាន់តែគេនិយាយល្អធ្វើល្អអីអីហ្នឹងតែប៉ុណ្ណឹងទេក៏ប៉ុន្តែមើលមិនក៏យើងមិនសុំពីខ្លួនឯងឲ្យច្រើនទៅឲ្យបបោទៅនៅគុណធម៌គឺសេចក្តីល្អហ្នឹងហើយកាត់បន្ថយការដែលយើងចង់បានសេចក្តីល្អពីអ្នកដតីកាត់បន្ថយចុះគឺល្អណាស់ភរិយាស្វាមីនឹងក៏ដោយមិនចាំបាច់ទៅទូចទៅទេទៀមទាចង់បានសេចក្តីល្អពីភរិយាយើងពីស្វាមីយើងអីនឹងទេសុំឲ្យទៅគាត់ល្អសម្រាប់ខ្លួនគាត់ទៅយើងពេញចិត្តហើយ
ឲ្យតែគាត់បានល្អសម្រាប់ខ្លួនគាត់ហ្នឹងទៅណាយើងចេះធ្វើសេចក្តីល្អសម្រាប់ខ្លួនយើងល្មមគ្រប់គ្រាន់ហើយទៅដល់អញ្ចឹងទៅវាល្អទៅវិញទៅមកអញ្ចឹងទៅដោយសារតែយើងមានស្មារតីយល់ដឹងថាសេចក្តីល្អនេះត្រូវតែសូមពីខ្លួនឯងហើយខ្លួនយើងនឹងត្រូវតែព្រមឲ្យខ្លួនឯងឲ្យបានដោយការយកចិត្តទុកដាក់កុំកបីប្រមាថថាយើងធ្វើល្អមកប៉ុណ្្នឹងហើយឥឡូវលេងម្ដងទៅកំសាន្តម្ដងទៅជាសេចក្តីប្រមាថទៅនឹងឯងកំតន់ចង់លេងកំតន់ចង់សប្បាយអីព្រោះវានៅក្នុងការឡោមព័ទ្ធរបស់បាបអកុសលវាអាចឲ្យយើងល្អិលតែមួយជើងទៅធ្លាក់ជ្រោះទៅហ្មងទៅខកចិត្តមែនទែនដែលខំប្រឹងប្រែង20 30ឆ្នាំ40ឆ្នាំ50ឆ្នាំ60ឆ្នាំល្អិលផ្លត់តែមួយជើងគឺថាខកចិត្តទៅមែនទែនមិនងាយកែខ្លួនឡើយវាមិនបាត់បង់ទេសេចក្តីល្អតែធ្វើឲ្យប៉ុន្តែវាបាត់បង់ទឹកចិត្តហើយវាត្រូវជាយត់ទៅត្រូវធ្លាក់ចុះទៅដោយសេចក្តីសៅមងចិត្តទាំងមិនងាយសើរើមកវិញទេណាដូច្នេះអ្វីអ្វីដែលយើងកសាង20 30ឆ្នាំរលាយទៅក្នុងរយៈពេលយ៉ាងឆាប់ 4-5 នាទីក៏បានដែរដោយសេចក្តីប្រមាទនឹងមិនចង់ថារលាយបន់ដែលធ្វើឲ្យទេវារលាយទឹកចិត្តគណាទឹកចិត្តសំខាន់ណាស់ណាទៀតសម្រាប់ឲ្យមនុស្សយើងរស់នៅក្នុងសេចក្តីល្អហ្នឹងបាត់បង់ទឹកចិត្តអាចធ្វើអត្តឃាតបានចឹងដូច្នេះត្រូវតែចេះរក្សាទឹកចិត្តដោយខ្លួនឯងឲ្យបានម៉ត់ចត់ល្អដោយការសម្លឹងឃើញគុណធម៌នឹងឯងដែលត្រូវតែអប់រំត្រូវតែសាងឲ្យមានជានិច្ចជាប្រចាំហ្នឹងចឹងខ្ញុំកដារៀបរាប់ក្តីនៃពធរំលឹកសម្រាយសម្រាយទៅនៅក្នុងសតិប្បដ្ឋានបរិបត្តិហើយនឹងក្លឹមសានៃបរមត្តធម៌បងប្អូនពុទ្ធបរិស័ទទាំងអស់បានពិចារណាសំគួរចំណុចត្រង់ណាត្រង់ណានឹងឯងពិចារណាចុះនឹងឯងហើយកុំចេះតែសោកសៅសពប់សពូនទៅជាមួយគ្នានឹងការបាត់បង់អ្វីអ្វីក្នុងជីវិតដែលយើងនៅរស់នេះណានឹងឯងយកដៃដាក់ចុងច្រមុះមើលទៅឲ្យតែនៅខ្យល់ដង្ហើមចេញចូលគឺយើងបានដឹងហើយថាអ្វីដែលសំខាន់ជាទីបំផុតយើងមិនទាន់បាត់បង់ទៅទេគឺជីវិតដែលយើងនៅរស់ហើយដល់បរតនត្រ័យសាងគុណតម្លៃនៃជីវិតឲ្យបានរួចផុតពីអ្វីអ្វីគ្រប់យ៉ាងមិនចាំបាច់តែអ្នកដតីលះបង់ចោលយើងទេយើងសុំលះអ្នកដតីនឹងទៅវិញនឹងឯងទៀតព្រោះអ្នកដតីក៏មិនមែនជាព្រះនិព្វានសម្រាប់ឲ្យយើងជាទីពឹងសូម្បីតែអត្តភាពបញ្ញាខណ្ឌរបស់យើងនឹងក៏មិនមែនជានិព្វានសម្រាប់ឲ្យអ្នកដតីជាទីពឹងដែរកុំទៅទូចទៅទេទៀមទាដើម្បីឲ្យអ្នកដតីនឹងចេះតែនៅជាមួយយើងព្រោះយើងក៏មិនអាចជួយអ្នកដតីឲ្យរួចពីបាបឲ្យរួចពីទុក្ខបានទេព្រោះយើងវាមិនមែននិព្វានយើងវាជាបញ្ញាខណ្ឌយើងធានាជួយអ្នកដតីឲ្យរួចផុតចាកទុក្ខបានទេនឹងឯងទៀតកុំចាំបាច់ដល់ទៅអ្នកដតីដែលលះបង់យើងចោលយើងក៏ចាំបាច់ត្រូវលះបង់ខ្លួនឯងក្នុងទីនេះគឺអត្តភាពខណ្ឌបញ្ញកៈនឹងឯងទៀតដើម្បីបាននៅទីពឹងគឺព្រះនិព្វានវិញទៀតសូមអនុមោទនា